ស្វាគមន៍មកកាន់បរិវេណក្រមា1000ម៉ែត្រអូខេចង់ដឹងថាក្រមា1000ម៉ែត្រនៅក្នុងបរិវេណទាំងនោះមានអ្វីខ្លះសូមរីករាយទស្សនានិងចូលទៅក្នុងជាមួយខ្ញុំដូចតទៅជាមានការកម្មវិធីត្បាញកម្មាលើកក្រោយខ្ញុំនឹងចូលរួមម្ដងទៀតដោយសារតាលើកមុនខ្ញុំចូលរួមម្ដងហើយពេលដែលឃើញវប្បធម៌របស់យើងដាក់តាំងដើម្បីឲ្យប្រជាជនក្នុងស្រុកខ្មែរហ្នឹងបានឃើញគឺសบายចឹងដោយសារតាពីបោះខ្មែរយើងគឺត្រូវបានបរទេសគាត់បានចូលចិត្តគាត់មានចំណាប់អារម្មណ៍ហើយគាត់បានទិញយកទៅប្រើប្រាស់នៅក្នុងជីវិតរាល់ថ្ងៃផងដែរបាទសូមកុំភ្លេចណាបើទោះបីជាកម្មវិធីបំបីឯកតកម្មក្រមា1000ម៉ែត្រត្រូវបានបញ្ចប់ប៉ុន្តែសូមមេត្តាគ្រប់គ្រងនិងផ្សព្វផ្សាយនៅក្រមាដើម្បីឲ្យកាន់តែមានភាពរីកចម្រើនតទៅមុខទៀតអូខេបាយបាយ